នេះគឺខ្ញុំមានគម្រោងមួយឈ្មោះថា Big Ten ឬក៏គេហៅថា Big Ten Project តែមុននឹងមកដល់គម្រោង Big Ten Project គឺខ្ញុំចង់សួរសំណួរខ្លះៗតែខ្ញុំណាត់មកហើយហ្នឹងគឺដោយសារតែចង់ឲ្យយើងហ្នឹងមកសហការមើលគម្រោងជាមួយគ្នាតែមុនដល់គម្រោង Big Ten គឺចង់សួរមួយថាតើក្នុងជីវិតរបស់យើងគិតថាអ្វីដែលខ្លាចជាងគេគឺសុខភាពល្អមែនអត់ក៏ប៉ុន្តែដោយសារតែបច្ចុប្បន្នគឺមិនថាប្រទេសមួយណាទេគឺកំពុងតែប្រឈមមុខជាមួយបញ្ហាជាតិពុលជាតិគីមីដែលធ្វើឲ្យសុខភាពយើងគឺចុះទ្រុឌទ្រោមហើយមានបញ្ហាសុខភាពទាំងអាយុមិនទាន់អស់មែនអត់តែនេះគឺយើងមានវិធីសាស្ត្រមួយនៅក្នុងការទប់ស្កាត់ឬក៏យើងបណ្ដាញជាតិពុលគីមីចេញពីក្នុងរាងកាយដែរគឺការហាត់ប្រាណមានសពហាត់ប្រាណនេះមកតែហាត់ប្រាណជឿបើសិនជាអត់ដែលហាត់ប្រាណចឹងចង់បានរបស់ជួយទេចង់បានថាបើសិនជាចង់បានរបស់ជួយបែបហ្នឹងចំពោះយើងក៏គិតថាបើសិនជារឿងតាក់ទងមួយបច្ចេកទេសនៃការផលិតនេះគិតថាជាមួយនឹងគុណភាពហើយនឹងសុវត្ថិភាពប្រទេសណាដែលផលិតផលិតផលបានល្អថាជប៉ុនចូលអាមេរិកមិនថាក៏ល្អចឹងនេះគឺខ្ញុំបានសហការជាមួយនឹងក្រុមហ៊ុនមួយដែលមកពីសហរដ្ឋអាមេរិកគឺក្រុមហ៊ុន University គឺជាក្រុមហ៊ុនមួយលំដាប់ពិភពលោកមានសាខា40ជាងប្រទេសជុំវិញពិភពលោកហើយអ្វីដែលសំខាន់នៅក្នុងនោះក៏មានស្ថាប័នមួយចំនួនដែល research ទាក់ទងជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនបាទដូចជា American Diabetes Association, Clinical Prevalence, American Heart Association ឬក៏ស្ថាប័នផ្សេងៗទៀតជាច្រើនបាទក្រុមហ៊ុន University គឺជាក្រុមហ៊ុនមួយដែលកកើតចេញពីក្រុមហ៊ុនលំដាប់ពិភពលោកធំៗពីរដែលមានប្រវត្តិការយូរអង្វែងដូចជាក្រុមហ៊ុន Rachel គឺជាក្រុមហ៊ុនដំបូងគេបង្អស់ដែលបង្កើតឡើងក្នុងឆ្នាំ1903ផលិតនៅពួកថ្នាំពេទ្យនិងវីតាមីនចម្រុះមុនគេបង្អស់ក្នុងពិភពលោកក្រុមហ៊ុន Rachel គឺជាក្រុមហ៊ុនដែលផលិតថ្នាំពេទ្យនិងចែកចាយជុំវិញពិភពលោកក្រោយដល់ពេលបច្ចុប្បន្នផងដែរក្រុមហ៊ុន Enrich បានសហការជាមួយនឹងក្រុមហ៊ុន Rachel សហការជាមួយនឹងក្រុមហ៊ុន Enrich នៅក្នុងដែលក្រុមហ៊ុន Enrich បង្កើតឡើងក្នុងឆ្នាំ1972ផលិតជាប្រភេទឱសថបុរាណតែបែបវិទ្យាសាស្ត្រគឺខ្ចប់ជាក្របឬក៏ជាម្សៅជោគជ័យដំបូងគេបង្អស់ហើយក្រុមហ៊ុនទាំងពីរនេះគឺបានសហការគ្នារវាងក្រុមហ៊ុនដែលបង្កើតថ្នាំពេទ្យនិងផលិតនៅអាហារបំពស់ឬក៏ឱសថបុរាណហើយបង្កើតជាក្រុមហ៊ុន University ក្នុងឆ្នាំ2001ថាបើសិនជាយើងគិតពីប្រវត្តិយុគកាលគឺកើតឡើងតាំងពីឆ្នាំ1903មកដល់បច្ចុប្បន្នគឺ100ជាងឆ្នាំតើទៅជាមួយនឹងប្រវត្តិបែបហ្នឹងថាបើសិនជាផលិតផលឬក៏ថ្នាំមិនមានគុណសម្បត្តិឬក៏មិនមានប្រសិទ្ធភាពក្នុងការព្យាបាលរោគក៏មិនអាចចូលឈ្មោះយូរបានបែបហ្នឹងបាទហើយអ្វីដែលសំខាន់តើទៅជាមួយនឹងបច្ចេកទេសនៃការផលិតនិង labo ពិសោធន៍របស់ក្រុមហ៊ុនគឺមានតែ labo ធំលំដាប់ពិភពលោកមានតែពីរទី1គឺនៅក្នុងអង្គការសុខភាពពិភពលោកឬក៏យើងហៅថា WHO ហើយទី2គឺនៅក្នុងក្រុមហ៊ុន University បាទគឺជា labo បែប biotechnology មានបច្ចេកទេសនៃការផលិតបែប biotechnology បច្ចេកទេសចុងក្រោយហើយអត់មាននៅក្នុងក្រុមហ៊ុនណាទេអ្វីដែលសំខាន់នៅក្នុងនោះគឺយើងមានផលិតផលរហូតដល់16មុខដែលទទួលស្គាល់ដោយសភៅវចនានុក្រមឱសថលំដាប់ពិភពលោកគេហៅកាត់ថា Physician Reference ឬក៏ PDR គឺជាសភៅមួយដែលរាយនៅបញ្ជីថ្នាំពេទ្យទាំងអស់នៅជុំវិញពិភពលោកបាទក៏ប៉ុន្តែថ្ងៃនេះគឺផលិតផលរបស់ក្រុមហ៊ុន University បាទគឺជាផលិតផលប៉ុន្តែវាមានឈ្មោះវាអាចព្យាបាលដោយថ្នាំពេទ្យក៏អាចនឹងចុះនៅក្នុងសភៅវចនានុក្រមឱសថរបស់ដុកទ័រទទួលស្គាល់ដោយក្រុមគ្រូពេទ្យជុំវិញពិភពលោកផងដែរ
ផលិតផលរបស់ក្រុមហ៊ុន University ទាំងអស់វាមាន400មុខជាងថាបើសិនជាថ្ងៃនេះគឺខ្ញុំរៀបរាប់អាច3ថ្ងៃក៏មិនតាន់អស់ហើយនៅក្នុងនេះគឺងាយគេបានបែងចែកជា9ក្រុមធំៗទី1គឺលានជាតិពុលគីមីទី2គ្រោងឆ្អឹងហើយនិងសន្លាក់ទី3គឺសម្រាប់ក្មេងជាងវ័យទី4គឺជំនួយដល់បេះដូងទៅផ្នែកឈាមទី5ការពាររោគចាញ់ធាតុអាកាសហើយទី6សម្រាប់ទម្ងន់តាមធម្មជាតិទី7គឺទាក់ទងជាមួយប្រព័ន្ធរំលាយអាហារទី8គឺសម្រាប់សុខភាពបុរសទី9សម្រាប់សុខភាពនារីនៅក្នុងនេះគឺយោងតាមអង្គការសុខភាពពិភពលោកហៅកាត់ថា WHO គឺយើងត្រូវធ្វើតាម5ចំណុចដើម្បីសុខភាពល្អទី1គឺការញ៉ាំទឹកដែលមានអ៊ីយ៉ុងទឹកដែលមានសារធាតុរ៉ែគ្រប់គ្រាន់បាទទី2គឺហាត់ប្រាណបញ្ចេញនូវកម្លាំងកាយគឺតាមរយៈការដើរដើម្បីចលនានៃរាងកាយបានល្អប្រសើរទី3គឺទាក់ទងមួយការលាងសម្អាតជាតិពុលគីមីនៅខាងក្នុងខ្លួនរបស់យើងបាទទី4គឺសម្ព័ន្ធរាងកាយនៅចន្លោះខ្វះខាតទី5គឺដាក់គោលដៅថាបើសិនជាមានបញ្ហាឈឺគឺយើងដាក់គោលដៅក្នុងការព្យាបាលបាទអញ្ចឹងនេះគឺដោយសារយើងមានពេលវេលាខ្លីខ្ញុំនឹងចែកម្លែកពីចំណុចដែលសំខាន់គឺការលាងសម្អាតជាតិពុលគីមីទី1គឺមានការលាងសម្អាតកាពះនិងពោះវៀនគេហៅថា Nitric infusion ទី2គឺ super chlorophyll powder បាទ aloe leaf aloe សម្រាប់លាងកាពះពោះវៀនកូនក្មេងមនុស្សចាស់ដែលមានពោះវៀនខ្សោយ red clover គឺសម្រាប់លាងថ្លើមនិងជាតិពុលជាតិគីមីនៅក្នុងថ្លើម Paraway Plus គឺសម្រាប់មនុស្សល្អិត100មុខជើងនៅក្នុងខ្លួន Naturally Gentle គឺសម្រាប់លាងកាពីទឹកល្ងីឬក៏យើងហៅថាកាពីទឹកឡាក់បាទនេះគឺជាចំណុចសំខាន់ដែលយើងចាំបាច់នៅក្នុងការលាងមួយឆ្នាំម្ដងវាហាក់បីដូចជាយើងមើលថែរបស់ដែលយើងមានដូចជារថយន្តឬក៏យើងមើលថែទាំរបស់យើងដូចជាផ្ទះយើងត្រូវបោសសម្អាតរថយន្តយើងត្រូវដូរប្រេងដូរអីគឺបែបយ៉ាងប្រេងប្រាំងប្រេងអីហ្នឹងគឺវាដូចចឹងគឺយើងលាងចឹងអានេះគឺយើងអាចលាងដើម្បីឲ្យសុខភាពរាងកាយយើងនេះល្អមេឃនៅខាងក្នុងល្អតាម5ចំណុចនេះចំណុចទី1តកតងមួយតែយប់គឺលាងកាពះនិងពោះវៀនបាទអានេះគឺសំខាន់មែនតើគឺបបរំលាយអាហារចំណុចចម្បងដែលធ្វើឲ្យយើងនឹងមានសុខភាពល្អឬក៏មិនល្អអានេះគឺសុខភាពប្រភេទតែយើងឆុងនៅពេលយប់បាទយើងញ៉ាំមុនចូលគេងហើយក្រោយពេលអាហាររួចចឹងវានឹងទៅជួយកម្ចាត់ជាតិពុលគីមីកាកសំណល់ស្នឹមកំបោរដែលនៅជាប់គ្នាជាមួយពោះវៀនរបស់យើងហ្នឹងហើយនៅពេលដែលយើងលាងស្អាតយើងនឹងកាត់បន្ថយបានបញ្ហាដូចជានឹងវិវត្តទៅបញ្ហាលាកពោះវៀនអ្នកមានបញ្ហាក្លិនមកក្លិនខ្លួនឬក៏ក្លិនភ្លៀកបាទនេះគឺខ្ញុំពិសោធន៍ខ្លួនឯងបាទងាយស្រួលក្នុងការបត់ជើងហើយក្លិននៅក្នុងរាងកាយរបស់យើងហ្នឹងក្លិនឃ្លីក្លិនអីហ្នឹងគឺវាបាត់តែម្ដងបាទតែបច្ចៈនេះបើសិនជាយើងមានបញ្ហាក្លិនដែលកើតឡើងដោយសារធ្មេញខូចឬក៏មានបញ្ហាតាក់ទងជាមួយនឹងយើងដូរធ្មេញដាក់ធ្មេញបដិមិត្តហើយមានក្លិនអត់អាចជួយបានទេបាទអានេះចុកពោះហាមពោះឆ្អល់ពោះយើងប្រើនេះគឺល្អមែនតើបាទតែអ្វីដែលសំខាន់វានឹងទប់ស្កាត់ជំងឺមហារីកពោះវៀនបាទរលាករហូតដល់បញ្ហាតបឬក៏ដល់មហារីកគឺយើងគាត់ទៅលាងបាទត្រឹមតែម្នាក់មកប្រអប់ទេគឺសុខភាពយើងល្អពេញមួយឆ្នាំតែទៅមកពោះវៀនទី2គឺម្សៅ chlorophyll powder គឺជាប្រភេទម្សៅចាស់ chlorophyll នេះគឺជាប្រភេទរុក្ខជាតិ alfalfa ដែលគេរកឃើញថាវាជាពពួករុក្ខជាតិមួយយ៉ាងដែរសម្បូរទៅដោយអុកស៊ីហ្សែនដោយសារតែវាសំយោគនៅកាំរស្មីពន្លឺព្រះអាទិត្យនិងវាមានឫសចាក់ចូលជ្រៅទៅក្នុងដីរហូតដល់30ម៉ែត្រជាងដែលវាអាចស្រូបនៅសារធាតុរ៉ែសារធាតុអុកស៊ីហ្សែនសារធាតុចិញ្ចឹមពីក្នុងដីមកបានល្អចំពោះម្សៅ chlorophyll វាជាប្រភេទម្សៅយើងក៏គ្រាន់តែលាយជាមួយទឹកហើយយើងញ៉ាំគុណប្រយោជន៍របស់វាគឺវាអាចលាយជាតិពុលគីមីនៅក្នុងខ្លួនរបស់យើងលាយជាតិពុលគីមីពីក្នុងសរសៃឈាមជួយការអាការៈបញ្ហាឈឺក្បាលវិលមុខឬក៏យើងមានបញ្ហាតាក់ទងជាមួយនឹងរលាកផ្នែកខាងក្នុងបាទហើយនឹងជួយបង្កើតអុកស៊ីហ្សែនសម្រាប់អ្នកខ្វះបបឈាមក្រហមបាទក្លិនមកក្នុងខ្លួនបានជើងឈឺក្បាលឈឺប្រកាសឬក៏យើងមានបញ្ហាគេហៅថាឈឺចុកចាប់ពេលមករដូវបាទឬក៏រដូវមិនទៀងទាត់យើងក៏នឹងញ៉ាំតពេលកំប៉ុងទី1ទី2ទី3អ្នកនឹងមកត្រឡប់មកធម្មតាវិញបាទអានេះគឺចំពោះស្ត្រីល្អមែនតើនេះគឺជាប្រភេទតែម្យ៉ាងគេហៅថាតែថ្ងៃឬក៏ naturally gentle
សម្រាប់លេងកពីងទឹកល្ងីពណ៌លឿងបាទអានេះបើសិនជាតាមការស្រង់ថេតិរបស់អង្គការសុខភាពពិភពលោកនៅក្នុងឆ្នាំ2015 8.2 លានអ្នកស្លាប់ដោយសារជំងឺមហារីកបាទនៅក្នុងនោះមានទាំងមហារីកដុតមហារីកស្បូនកងស្វាក់មហារីកថ្លើមមហារីកគ្រប់បែបយ៉ាងទាំងអស់បូកតាមមហារីកស្បែកចឹងនេះគឺជាប្រភេទតែម្យ៉ាងដែលលេងកពីងទឹកល្ងីកពីងទឹកល្ងីហ្នឹងគឺជាកពីងទឹកល្ងីពណ៌លឿងដែលវាមានសារជាតិពុលគីមីបំណុលដងវានឹងបង្កទៅជាពិษឬក៏កោសិកាមហារីកវាលូតលាស់លឿនតែមួយនេះគឺជាតែដែលគេរកឃើញនៅឥណ្ឌាក្រហមតែប្រជាជនតំបន់នោះអត់មានមេរោគមហារីកទេគឺក្រុមហ៊ុនគេបានសិក្សាស្រាវជ្រាវហើយយកមកផលិតជាតែនឹងគឺយើងញ៉ាំនៅពេលថ្ងៃធ្វើទំនេរដើម្បីលាងកពីងទឹកល្ងីឲ្យស្អាតយើងនឹងការពាររោគមហារីកបាទពេញមួយឆ្នាំបាទប្រភេទ red clover ខ្លះគឺជាផលិតផលសម្រាប់លេងជាតិពុលគីមីនៅក្នុងផ្លែឬ clover ផ្លែហ្នឹងគឺជាផលិតផលមួយដែលយើងអាចប្រើជំនួសបាទនៅពេលដែលយើងប្រើប្រាស់ faraway ផ្លាស់នេះគឺសុខភាពផ្លាស់របស់យើងនឹងកាន់តែប្រសើរជាងមុនដោយសារតែខ្លាមយើងវាមានទូនាទីច្រើនតែបញ្ចុះជាតិពុលជាតិគីមីនៅក្នុងខ្លាមបែងចែកជាតិស្ករជាតិខ្លាញ់ទៅបែបយ៉ាងក៏ប៉ុន្តែនៅពេលដែលខ្លាមយើងចាប់ផ្ដើមធ្លាក់ចុះវានឹងមានបញ្ហាការបែងចែកអត់ត្រូវចឹងការដែលយើងគ្រាន់តែលាងជាតិពុលគីមីនៅក្នុងខ្លាមនេះមួយឆ្នាំយើងលាងតែម្ដងនេះគឺស្មើនឹង1កំប៉ុងវានឹងធ្វើឲ្យយើងនឹងមានសុខភាពខ្លាមល្អប្រសើរត្រឡប់មកវិញទីពិសេសគឺយើងនឹងមានបញ្ហាអាសាចេញមុនឬក៏មានបញ្ហារោគសើស្បែកផ្សេងៗគឺវានឹងចាប់ដាក់បាត់ខាងទៅFaraway ខ្លះគឺសម្រាប់ចំនួនសត្វល្អិត100មុខជាងនៅក្នុងគ្រប់កន្លែងមិនថាក្នុងបេះដូងក្បាលខួរក្បាលសរសៃឈាមឬក៏ក្នុងស្បែកក្នុងដៃគឺវាចេញមកបាទនេះគឺយើងមានផលិតផលឯកមួយដែលគេហៅថា Bioslide ប្រភេទ Bioslide គឺជាប្រភេទផលិតផលដែលចម្រាញ់និងផ្សំចេញពីពពួក fiber និងពពួកវីតាមីនជាច្រើនមុខទៀតដូចជា B1 B2 B3 B6 B12 អីហ្នឹងហើយនៅប្រភេទអាហាររស័យ fiber ដែលរលាយមួយទឹកដូចស្រូវពោតសណ្តែកផ្សេងៗBioslide គឺជាផលិតផលមួយមានគុណប្រយោជន៍ក្នុងការជួយបញ្ចុះបន្ថយនូវ cholesterol ខ្លាញ់ពីក្នុងខ្លួនរបស់យើងបាទជួយកាត់បន្ថយជាតិស្ករនៅក្នុងសរសៃឈាមមកត្រឡប់ទៅធម្មតាវិញបាទជួយបង្កើនខ្លាញ់ល្អនិងបញ្ចុះខ្លាញ់អាក្រក់ការពារសរសៃឈាមមិនឲ្យទៅបៀតហើយសំខាន់គឺការពាររោគគេហៅថារោគបេះដូងនៅក្នុងនេះខ្ញុំចង់ប្រាប់ថារោគបេះដូងគឺធ្វើឲ្យមនុស្សស្លាប់មួយឆ្នាំគឺ 17.5 លាននាក់នៅក្នុងឆ្នាំ2015រោគមហារីកស្លាប់ 8.2 លាននាក់ជំងឺទឹកនោមផ្អែមស្លាប់ 4 លាននាក់នៅក្នុងមួយឆ្នាំ4 លាននាក់នៅក្នុងមួយឆ្នាំទឹកនោមផ្អែមបាទចាំបាទ slide នេះគឺការពារទឹកនោមផ្អែមលើឈាមឲ្យរួមបេះដូងមហារីកពោះវៀនធំបាទល្អមែនតើនេះគឺសម្រាប់សម្បកទម្ងន់តាមបែបធម្មជាតិមិនមានផលប៉ះពាល់ដល់សុខភាពស្រក់ខ្លាញ់មិនស្រក់សាច់បាទប្របាននេះសម្រាប់ជំនួយដល់ប្រព័ន្ធពោះវៀនមេរោគល្អក្នុងប្រព័ន្ធនិងក្នុងពោះវៀនឲ្យធ្វើការល្អសម្រាប់អ្នករាគរូសអ្នកមានបញ្ហារាគរូសឬក៏សារចុកឆ្អល់ញ៉ាំប្របាននេះអូនេះគឺជាចំណុចដែលសំខាន់គេហៅថា Bioslide E ឬក៏ Energy Drink នេះគឺជាភេសជ្ជៈបើកម្លាំងបាទអានេះមកបញ្ចប់ស្មើទឹកទទឹម70កែវបាទនេះគឺឆ្ងាញ់តែជួយខួរក្បាលយើងអាចដឹងត្រឹម5នាទីទេបាទចាចេញទៅនេះមានជាប់នឹងលេខងប់គឺរ៉ាមើលតែគេចឹងទៅមកកុំឯងនឹងទៅដល់ណាចាំតែហ្នឹងជិះមិញនេះហើយណាអត់វិចារណាតែគេចឹងទៅណោះ